bạn khi mà zoom group nâng chấm điệp xua pri mình đã tam đan đam nâng tua sana tiếng ngọc nia zoom xóa cung chụp ca cho một can channel Leappeng Tutorials site mấy chẳng ngày nay khi mình video chụp này đang thay mới tiết trong hai nhóm bốn tại tôi chụp mới nâng đặc biệt này ca tin dọc nâng ca đầm làng phone máyได้สำหรับคอมพิวเตอร์บอกខ្ញុំគឺខ្ញុំអត់តបានដំឡើងនៅ font ខ្មែរទេគឺ font វាថារូបរាងអក្សរណាក្បាច់អក្សរអញ្ចឹងសម្រាប់អក្សរខ្មែរកាលពីមុនគឺខ្ញុំបានបង្ហាញតែតទៅនឹងជាមួយនឹងការដំឡើងនៅអក្សរខ្មែរក្នុងការវាយ keyboard ណាគឺវាយនៅលើ keyboard គឺយើងអាចបដូរវាយខ្មែរចេះបានតែឥឡូវគឺតទៅជាមួយ font ម្ដងណាfont ហ្នឹងគឺរូបរាងរបស់អក្សរណាអញ្ចឹងឧទាហរណ៍តែខ្ញុំបើកនៅកម្មវិធី Word មួយចុះអញ្ចឹងនេះណាគឺ font នេះគឺ font នៅក្នុងកម្មវិធី Word របស់ខ្ញុំគឺមានតែប៉ុណ្្នឹងទេមិនតិចទេគឺ default ដែលមាននៅក្នុង Windows របស់ខ្ញុំស្រាច់គឺវាមានតែប៉ុណ្្នឹងណាគឺវាមានតិចមែនទែនអញ្ចឹងតម្រូវការរបស់យើងគឺយើងចង់បានក្បាច់អក្សរនៅផ្សេងជាច្រើនដែលយើងត្រូវការប្រើប៉ុន្តែដែលវាមានជាប់នៅក្នុង Windows គឺមានតែប៉ុណ្្នឹងទេសម្រាប់ font អក្សររបស់យើងហ្នឹងតែភាគច្រើនគឺ font ជាអក្សរអង់គ្លេសណាអក្សរខ្មែរយើងគឺមានតិចមែនទែនណាគឺមាន font OS system អីប្រហែលហ្នឹងទេអញ្ចឹងឥឡូវគឺខ្ញុំចង់ដំឡើងនៅ font ខ្មែរបន្ថែមទៀតចូលទៅក្នុងកុំព្យូទ័ររបស់ខ្ញុំណាឥឡូវយើងតាមដានជាមួយខ្ញុំទាំងអស់គ្នាអញ្ចឹងមុននឹងឈានដល់ការដំឡើងគឺយើងត្រូវតែមានsourceនៅ font សិនគឺsourceសម្រាប់ដំឡើងអញ្ចឹងបងប្អូនចង់បានsourceដំឡើងបងប្អូនចូលទៅក្នុងblogger របស់ខ្ញុំណា blog spot របស់ខ្ញុំបងប្អូនអាចវាយនេះ link ខាងលើនេះក៏បានដែរណានេះឃើញទេវាយ Leappeng Tutorial សញ្ញាដក1ណា Leappeng សញ្ញាដក1 Tutorial ហើយ .blogspot.com អញ្ចឹងយើងវាយកន្លែងហ្នឹងមកវាយ link ខាងលើណាឬក៏អាចចុចនៅក្នុង link description ខាងក្រោមក៏បានដែរក៏វាចូលមកដូចគ្នាដែរអញ្ចឹងនេះជា blog spot របស់ខ្ញុំដែលខ្ញុំបង្កើតសម្រាប់ឲ្យបងប្អូនធ្វើការទាញយកកម្មវិធីដែលខ្ញុំធ្វើការដំឡើងអីគឺខ្ញុំឲ្យចូលទៅ download នៅក្នុងហ្នឹងណាអញ្ចឹងយើងចង់បាន font ខ្មែរយើងចូលទៅក្នុងនេះណាយើងចូល program computer នេះមកគឺតាក់ទងជាមួយកម្មវិធីអីគឺនៅក្នុងនេះទាំងអស់ណាអញ្ចឹងយើងចង់បានអីយើងចូលទៅ download ទៅណាអូខេឥឡូវគឺយើងទាំងអស់គ្នាគឺយើងចង់បាន font ខ្មែរឥឡូវគឺយើងចុចអស់មកក្រោមអស់មកគឺអត់ទាន់ឃើញទេយើងចុច Alt Post នេះមកបាទ Alt Post មកយើងរោនេះឃើញទេយើងដាក់ដែលខ្ញុំដាក់ឈ្មោះថា font ខ្មែរ all នេះ all font download នេះឃើញទេអញ្ចឹងយើងចុច download ខាងក្រោមនេះមកបន្ទាប់មកយើងនឹងឃើញនេះ font គេនេះណាគឺទំហំវា400 MB ជាងយើងចុច download ទៅវាធ្លាក់នៅខាងក្រោមរបស់យើងឃើញទេតែសម្រាប់ខ្ញុំគឺខ្ញុំអត់ download ទេខ្ញុំធ្វើការ cancel វិញព្រោះខ្ញុំមានហើយណាអូខេអញ្ចឹងសម្រាប់បងប្អូនដែលមិនទាន់មានបងប្អូនអាចបាទគឺសម្រាប់បងប្អូនដែលមិនទាន់មានបងប្អូនអាចចុច download នៅក្នុង link ហ្នឹងទៅហើយយើងធ្វើការដំឡើងជាមួយខ្ញុំទាំងអស់គ្នាអញ្ចឹងខ្ញុំមក download ទេខ្ញុំ cancel ចោលអញ្ចឹងព្រោះខ្ញុំមានហើយអញ្ចឹងខ្ញុំទៅបើកនៅsource របស់ខ្ញុំគឺ font ខ្មែរ all នេះអញ្ចឹងគឺនៅក្នុងនេះណាពេលដែលបងប្អូន download បានគឺបងប្អូនបាន file បែបនេះមួយណាឥឡូវខ្ញុំឲ្យមើលគឺ font ណាអូខេ font ខ្មែរណាជាស្អីខ្ញុំសុំរោបន្តិចសិនព្រោះខ្ញុំមានfile ច្រើនណាអញ្ចឹងយើងពិបាកដែររោបន្តិចណាឥឡូវខ្ញុំដាក់ជាបន្តបែបនេះចុះខ្ញុំស្រួលរោបន្តិចណា font ណាគឺវានៅតាមនេះ font ពេលដែលបងប្អូន download បានបងប្អូនបាន file បែបនេះណាគឺជាប្រភេទ file RAR អញ្ចឹងបងប្អូនធ្វើការពលា file នឹងចេញមកគឺយើងអាច double click ទៅលើវាមកហើយយើង extract គឺពលាវាចេញមកណាអញ្ចឹងយើងចុច extract ទៅយើងនឹងទទួលបាន file folder បែបនេះមួយណានេះគឺ font from ខ្មែរនេះឃើញទេអញ្ចឹងគឺបងប្អូននឹងទទួលបាន font បែបហ្នឹងណាអញ្ចឹងយើងធ្វើការតឡើងជាមួយខ្ញុំទាំងអស់គ្នាអញ្ចឹងខ្ញុំធ្វើការបើកនៅ font របស់ខ្ញុំអញ្ចឹងនឹងឃើញនេះ font ចេះតិចហ្នឹងគឺ font ច្រើនមែនទែនណាអញ្ចឹងយើងមើលទៅលើនៅក្នុង font របស់ Windows របស់យើងដែលវាមានជាប់មកស្រេចហ្នឹងគឺមានតែបន្តិចទេឃើញទេមានតែយើងអស់បន្តិចគឺអស់ហើយបន្តិចហ្នឹងឃើញវល់ចុះវល់ឡើងគឺអស់ហើយអ
chẳng là lấy dương chấm mưa tha đập về đại dương tầm làng núi cứ vì rốt trôi ô tô tầm đó cứ phấn cứ nơi không ní cứ miên tràn tầm đó lấy dương chấm mưa bị ca tầm làng thì ở khía chẳng nhưng thực cả clone nơi vượt tránh chẳng đi chỉ bảo phết file bảo phone bảo dương và cứ có bạch so bảo dương nứng chẳng vì miên tràn cứ bay pon chieng đó đôi chỉ ở đôi chỉ bay mà pon chieng đó mà pon chieng phone đó chẳng dương tầm làng với ở đây vạ tí dương chơi control A màu nó cứ select về từng o mình này dương select file lên từng o vàต่อmáu dương chơi mà snap như kia thầy install máu nó install rồi có install all user các bạn này nó cứ group user từng o cứ miền đấy chẳng dùng chơi install all user tới đầm bây user xí có ai vào bạn này nó ok chẳng dùng chơi trong này vì trên trang đi máu mình này thà phone nó người miền hơi cái số thay dương trongแต่ละvì miền phone từng ó nó vì miền phone khác miền hơi chứ nhưng cái số dương là trong replay on nó cứ lục ở cha đã thay on chứ nhưng trong lục ở cha đã thay nhưng chọn chơi mà đấy chọn chơi và tao máu viên nâng đầm làng ấyคือnhư vì miền mà phone bay rồi file riêng đấy miền mà phone bay rồi phone đấy cứ dương thua ca rong trang viên tới ok chẳng cứ phone này cứ vì miền cái mạch trào nó phù đó xa tại nhung trời ca cắt toรูปភាព chẳng cứ phoneរបស់ Windows គឺវាមានតិច chẳngគឺខ្ញុំអត់ត្រូវការរបស់ Windows ទេណាគឺខ្ញុំត្រូវការ install បន្ថែមដើម្បីយកទៅកាត់តវីដេអូកាត់តរូបភាពអីចឹងវាបានសរសើរស្អាតណាអូខេអញ្ចឹងយើងធ្វើការរងចាំវាបន្តិចទៅchẳng tí tiết dương đang khơi miền phone ở trongកម្មវិធីរបស់យើងហ្នឹងណាក្នុងកម្មវិធីWord របស់យើងចឹងសូមអធិស្ឋានសូមចាំតិចសិនឥឡូវខ្ញុំធ្វើការ stop video សិនដើម្បីពេលដែលវាពេញចឹងខ្ញុំធ្វើការបន្តទៀតណាអូខេឥឡូវគឺខ្ញុំបានដំឡើងហើយអស់ហើយបាទគឺរួចរាល់អស់ហើយគឺ 1300 phone ជាងchẳng là lấy cứ khiêm thưa ca clone nơi ở trang explorer đang tới lấy những từ mười thằng ngọc ní ta phone bảo những cứ miền hay này nữa ok lấy ưu thâu cho bạn chạy slide từ Microsoft Word chứ chẳng khiêm vô vào làng đọc chung mến lấy khiêm mơ phone bảo dương nữa ok cứ miền trào này cái miền chạy tịch đấy cứ khiêm mình nghe thì nó cứ trào nó cứ mà phone chiến cái gì limon ấy của miền này nè cái miền limon miền ấy màu trào nữa ok chẳng cứ nó không phone đãខ្ញុំឲ្យទៅកាន់បងប្អូនហ្នឹងគឺវាមានទាំងអស់តែម្ដងណាគឺយើងអាចប្រើបានក្បាច់ច្រើនណាអញ្ចឹងឧទាហរណ៍ថាខ្ញុំយក phone បែបនេះអញ្ចឹងឃើញវាចេញអក្សរបែបហ្នឹងអញ្ចឹងយើងចង់បាន phone បែបណារូបរាងបែបណាថាចង់បានក្បាច់បែបនេះអញ្ចឹងឃើញវាចេញក្បាច់បែបនេះឃើញទេអញ្ចឹងគឺ phone ហ្នឹងគឺជាក្បាច់អក្សរណាឃើញទេវាមានក្បាច់ស្អាតច្រើនណាគឺយើងពេញចិត្តមួយណាយើងយកមួយនឹងទៅណាអញ្ចឹងមិញគឺខ្ញុំអត់តមានក្បាច់ពួកអញ្ចេះទេណាឥឡូវគឺខ្ញុំបានដំឡើងរួចរាល់អស់គឺវាមានតែម្ដងឃើញទេអូខេក្បាច់បែបនេះស្អាតអញ្ចឹងអូខេអញ្ចឹងសម្រាប់វីដេអូហ្នឹងគឺខ្ញុំមានតែប៉ុណ្្នឹងទេហើយបើសិនជាមានចម្ងល់អីអាច comment នៅខាងក្រោមវីដេអូបានខ្ញុំនឹងធ្វើការបង្ហាញទៅកាន់បងប្អូនទាំងអស់គ្នាអរគុណច្រើនចំពោះការទស្សនាវីដេអូនេះហើយបើសិនជាពេញចិត្តនៅវីដេអូនេះសូមជួយចុច like និង subscribe ដើម្បីទទួលបាននៅចំណេះដឹងថ្មីៗជារៀងរាល់ថ្ងៃអរគុណច្រើនជួបគ្នានៅវីដេអូក្រោយទៀតអរគុណ